ហើយដឹងហ៎ប្រុសម្នាក់ដែលចំណាំចិញ្ចោមបន្ទប់នឹងលើលឺថារៀបការបាត់ហើយប្រុសម្នាក់នោះចិត្តមិនបានសោះគូអត់មិនមានហ៎អើយបើខ្ញុំដាក់បាយកូនស៊ីអើយហើយមិនដឹងពីដាក់ហឹមគេពេលបងរៀនចប់យើងនឹងរៀបការជាមួយគ្នាអូនជាកម្មករដាក់ចិត្តស្មោះសរបងជានិស្សិតណាយកាត់ឡើងចិត្តនឹងចិត្តមិនគិតមានថ្ងៃបែកគ្នាញើងហោដល់ខ្លួនស៊ូប្រួងពុំងាសន្យាការនឹងគ្នាពេលបងចប់បរិញ្ញាលើយន់ដេកអ្នកហើយបំពេកុំដរទឹកណែប្រងស្នាយសូនគ្មានថ្ងៃស្អាយពេលប្រុសបែកប្រែប្រួលសាវាផ្លិចស្រីរងចាំម្នាក់ដែលតស៊ូមិនខ្លាចសង្ខារពេលដែលបងចប់ថ្នាក់បង្រៀនចប់ទាំងស្នេហាខ្លាយជាអតីតខ្ញុំត្រូវស្លាប់ទើបចិត្តខ្ញុំបាត់ឈឺចាប់មែនទេឬខ្ញុំត្រូវតែរស់រងចាំគេឲ្យគេអាណិតរាប់ដៃចំណាំរឿងទាំងប៉ុន្មានក៏ក្នុងជីវិតថ្ងៃនេះប្រងក្បត់ចិត្តកំពុងតែចូលរងកាអ្នកផ្សេងសំសំនឹងបានរួយកបងជាប្តីអូនវិញធ្លាប់តស៊ូនឹងថ្លៃមានន័យអ្វីបងត្រូវការលុយមួយចំនួន13ខ្លោចផ្សារទិញសម្ភារៈសិក្សាទឹកភ្នែកច្រើនតង់មិនដឹងខោត្រូវហូតដល់ពេលណាតើគួរសួរអ្នកណាបើប្រេងវាសនាធ្វើបាបខ្ញុំហើយខ្ញុំបាត់ឈឺចាប់មែនទេឬខ្ញុំត្រូវតែរស់រងចាំគេឲ្យគេអាណិតរាប់ដៃចំណាំរឿងទាំងប៉ុន្មានក៏ក្នុងជីវិតថ្ងៃនេះប្រងក្បត់ចិត្តកំពុងតែចូលរងកាបងថាទៅខែគាត់បានរៀបការជាមួយខ្ញុំហើយបងរៀបការហើយចុះខ្ញុំបងមិនលើខ្ញុំទេចុះនេះមិនអាណិតកូនក្នុងផ្ទៃរបស់ខ្ញុំទេបងសុំទោសគេអ្នកផ្សេងសំសំនឹងបានរួយកបងជាប្តីអូនវិញធ្លាប់តស៊ូនឹងថ្លៃនៃវ័យត្រឹមឈឺខ្លោចសាទឹកភ្នែកច្រើនតង់មិនដឹងថាត្រូវហូតដល់ពេលណាតើគួរសួរអ្នកណាបើប្រេងវាសនាធ្វើបាខ្ញុំហើយផ្សេងសំសំនឹងបានរួយកបងជាប្តីអូនវិញធ្លាប់តស៊ូនឹងថ្លៃមានន័យអ្វីត្រឹមឈឺខ្លោចផ្សារ